នៅព្រឹកថ្ងៃទី10ខែឧសភាឆ្នាំ2021សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ាននៅក្នុងឆ្នាំ2021បានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកម្ពូលពិសេសអាស៊ានសហរដ្ឋអាមេរិកនៅទីក្រុងវ៉ាស៊ីនតោនកិច្ចប្រជុំកម្ពូល ពិសេសអាស៊ានសហរដ្ឋអាមេរិកនេះប្រព្រឹត្តទៅនៅថ្ងៃទី12និងថ្ងៃទី13ខែឧសភាឆ្នាំ2021ដោយការរៀបចំដើម្បីរំលឹកដល់ខួបអនុស្សាវរីយ៍លើកទី40នៃទំនាក់ទំនងដៃគូសន្តិនិកអាស៊ានសហរដ្ឋអាមេរិកនៅក្នុងកិច្ចប្រជុំពិសេសនេះក៏នឹងមាននៅការវិភាក្សាផ្លាស់ប្តូរទស្សនៈគ្នាអំពីបញ្ហាតំបន់និងអន្តរជាតិការនាំមកនៅភាពជាដៃគូអាស៊ានកាន់តែកាន់ឡើងមួយកម្រិតទៀតដែលជាប្រធាន បាត់ដ៏សំខាន់នៅក្នុងកិច្ចប្រជុំនេះគឺការនាំមកនៅភាពជាដៃគូអាស៊ានសហរដ្ឋអាមេរិកទៅកាន់កម្រិតមួយទៀតនោះឯកឧត្តមស្រីថាមរងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មានយ៉ាងដូចនេះកិច្ចប្រជុំកំពូលពិសេសនេះមានព្រឹត្តិការណ៍សំខាន់6ដែលសម្តេចលោកអញ្ជើញចូលរួម ហើយយើងដឹងថាសម្តេចជាប្រធានអាស៊ានហើយជាសហប្រធានសម្រាប់កិច្ជប្រជុំកំពូលនេះផងដែរកិច្ជប្រជុំទី1គឺជំនួបក្នុងកថាអាហារថ្ងៃត្រង់កាងារជាមួយនឹងប្រធានសភាគឺលោកជំទាវណាន់ស៊ីពេឡូស៊ីបាទនៅឯវិមានកាពីតល ជំនួបកាងារនេះហើយបន្តមកថ្នាក់ដឹកនាំជំនួបព្រឹត្តិការណ៍ទី2គឺថ្នាក់ដឹកនាំអាស៊ានមេដឹកនាំអាស៊ាននឹងជួបជាមួយនឹងបណ្ដាមេដឹកនាំធុរកិច្ចធំៗរបស់អាមេរិកដែលដឹកនាំដោយ លោកជំទាវរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរ៉ៃម៉ូដូគីណាបាទព្រឹត្តិការណ៍សំខាន់មួយទៀតគឺអាហារពេលល្ងាចរៀបចំដោយឯកឧត្តមប្រធានដីជូបៃដិនជូនចំពោះប្រមុខអាស៊ាននៅឯសេតាវីមានបាទជាអាហារ ស្វាគមន៍មួយនៅក្នុងអំឡុងពេលកិច្ចប្រជុំកម្ពុជានោះដែរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងថ្នាក់ដឹកនាំអាស៊ានដទៃទៀតនឹងត្រូវបានទទួលការស្វាគមន៍ដោយសមាជិកសភាអាមេរិកមកពីគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យនឹងទទួលការស្វាគមន៍ដោយលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកថ្នាក់ដឹកនាំអាស៊ានក៏នឹងជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំធុរកិច្ចអាមេរិកអំពីកិច្ចសហប្រតិបត្តិ ការសេដ្ឋកិច្ចផងដែរថ្នាក់ដឹកនាំអាស៊ាននឹងជួបប្រជុំជាមួយលោកជំទាវអនុប្រធានាធិបតីអាមេរិកស្ដីពីបញ្ហាវិធានការអាកាសធាតុបដិវត្តន៍ធម្មពលស្អាតនិងហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាពនៅក្នុងឱកាសនោះសម្តេចតេជោហ៊ុនសែនក៏នឹងមានជំនួបទ្វេភាគីជាមួយឯកឧត្តមផាមមីងជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងថ្នាក់ដឹកនាំនៃបណ្ដាប្រទេសសមាជិកអាស៊ានមួយចំនួនទៀតសម្តេចតេជោនាយករ